គ្នាចាថ្ងៃនេះគ្នាយើងគឺកូនទាំងអស់គ្នាក៏មកគ្រប់គ្នាទេគ្រប់គ្នាតោះឥឡូវទាំងអស់គ្នាអាចឡើងឈើរួចដាក់ដៃលើតុដើម្បីអ្នកគ្រូអាចពិនិត្យមើលឯកសណ្ឋានការរៀបចំខ្លួនគ្នានិងអនាម័យរបស់យើងនៅក្នុងថ្ងៃនេះតោះកូនទាំងអស់គ្នាសូមឡើងឈើបន្តិចមកតោះ OK អរគុណគ្រូសង្កេតឃើញថាទាំងអស់គ្នាបានរៀបចំខ្លួនស្អាតបានមានអនាម័យស្អាតតោះ ដោយសារតែម្សិលមិញយើងអត់មានកិច្ចការផ្ទះតោះឥឡូវនេះគ្រូមានបានពាក្យមួយចំនួនរំលឹកពាក្យកូនណាពាក្យហ្នឹងយើងបានរៀនតាំងពីម្សិលមិញហើយតោះឥឡូវនេះគ្រូមានពាក្យទី1ឥឡូវកូនមើលមើលពាក្យទី1អានថាម៉េចដែរ កូនច្បង កូនច្បងចាទាំងអស់គ្នាអានបានត្រឹមត្រូវតោះនេះសូមបន្លើកក្តារគ្នាតោះយើងអានម្ដងទៀតកូនច្បង កូនច្បង OK តោះគ្រូមានពាក្យទី2ពាក្យទី2នេះកូនអានថាម៉េចដែរ ច្រឡំ ចាអានថាច្រឡំទាំងអស់គ្នាអានបានត្រឹមត្រូវតោះសូមបាត់លើកដាក់ជំនួយទៀតតែយើងអានទាំងអស់គ្នាឡើងវិញម្ដងទៀត ច្រឡំ ចាតោះពាក្យចុងក្រោយ កុំមើលមើលពាក្យនេះអានថាម៉េចដែរ យត់ ជប់ចាត្រឹមត្រូវណាតោះកូនអានឡើងវិញម្ដងទៀតមើល យត់ ជប់ចា OK អរគុណចឹងពាក្យនេះយើងបានរៀនម្ដងរួចទៅហើយតោះកូនអានឡើងវិញម្ដងទៀតអ្នកគ្រូមានចង្អុលដៃវាត្មងតោះឥឡូវកូនអានពាក្យនេះឡើងវិញម្ដងទៀតតោះអ្នកគ្រូចង្អុលអានណា កូនច្បងច្រឡំយត់ ចាកូនមកអ្នកគ្រូពិតជាពូកែមែនតោះឥឡូវអ្នកគ្រូនឹងមានមេរៀនថ្មីឲ្យកូនមើលតែមុននឹងចូលមេរៀនថ្មីអ្នកគ្រូមានរូបភាពមួយចំនួនឲ្យកូនមើលទៀតដែរតោះអ្នកគ្រូមានរូបទី1កូនគិតថារូបនេះជារូបអ្វីដែរកូនមើលមើលរូបនេះជារូបអីដែរកូន ឆ្កែ តោះរូបអីគេរូបឆ្កែណោះរូបឆ្កែអញ្ចឹងនេះយើងផ្ទះខ្លះក៏មានផ្ទះខ្លះក៏អត់មែនណាអញ្ចឹងរូបទី1ជារូបឆ្កែពេលកូននិយាយពាក្យឆ្កែកូនមានចាប់អារម្មណ៍អត់ថាឆ្កែមានសូរដើមអ្វីដែរកូន ក ចាឆ្កែមានសូរដើមឆ្កឆ្កតោះកូនបន្លឺសំឡេងឥឡូវអ្នកគ្រូបន្លឺសំឡេងឲ្យកូនស្ដាប់តោះឆ្កែមានសូរដើមឆ្កតោះបន្តមកកូនបន្លឺសំឡេងឆ្កទាំងអស់គ្នាជាមួយអ្នកគ្រូតោះឆ្កចាអរគុណឥឡូវកូនអាចបន្លឺទាំងអស់គ្នាបានណាតោះបន្លឺសំឡេងឆ្កម្ដងទៀតទាំងអស់គ្នាតោះ ឆ្ក OK អរគុណច្រើនអរគុណច្រើនណាឥឡូវអ្នកគ្រូមានសំណួរមួយកូនគិតតិចមើលកូនចាំឆ្លើយសំណួរអ្នកគ្រូណាបើសិនបើអ្នកគ្រូចង់ធ្វើដំណើរពីភ្នំពេញទៅសៀមរាបកូនគិតថាចម្ងាយផ្លូវដែលអ្នកគ្រូធ្វើដំណើរវាឆ្ងាយឬក៏វាជិត ឆ្ងាយ ណាវាឆ្ងាយពេលកូននិយាយពាក្យឆ្ងាយកូនមានចាប់អារម្មណ៍ថាឆ្ងាយមានសូរដើមមួយដែរកូន ឆ្ងាយមានសូរដើមឆ្ង ឆ្ងចាអរគុណអញ្ចឹងឆ្ងាយមានសូរដើមឆ្ងតោះកូនមកលើសំឡេងឆ្ងជាមួយអ្នកគ្រូតោះឆ្ង OK អរគុណតោះឥឡូវកូនមកលើសំឡេងទាំងអស់គ្នាព្រមៗគ្នាតោះ ឆ្ង ចា OK អរគុណឥឡូវអ្នកគ្រូមានរូបថ្មីមួយទៀតតោះរូបថ្មីមួយទៀតកុំមើលមើលរូបនេះជារូបអ្វីដែរ ត្រី រូបត្រីคุณគិតថាជាត្រីអ្វី ត្រីឆ្ដោ អានេះជាត្រីឆ្ដោត្រីឆ្ដោឆ្ដោកុំមានចាប់អារម្មណ៍ទេឆ្ដោឆ្ដោមានសូរដើមអ្វីដែរកូន ឆ្ ឆ្ដោតឆ្ដោមានសូរដើមឆ្ដោអញ្ចឹងទាំងអស់គ្នាបន្លឺសំឡេងឆ្ដោជាមួយនឹងគ្រូតឆ្ដោ OK អរគុណទាំងអស់គ្នាបន្លឺសំឡេងរួមគ្នាមើល ឆ្ដោ OK អាចារ្យកូនសិស្សអ្នកគ្រូក៏ជាផ្កាយមែនទៅលើអ្នកគ្រូមានរូបមួយទៀតហើយជារូបនេះទាំងអស់គ្នាធ្លាប់ឃើញហើយមានអ្នកខ្លះធ្លាប់ប្រើប្រាស់ទៀតមែនណាតោះគឺមើលរូបនេះតោះរូបនេះជារូបអ្វីដែរ រូបឆ្នាំង រូបឆ្នាំងចារូបឆ្នាំងឆ្នាំងមានសូរដើមអីដែរកូនឆ្ន OK ឆ្នាំងមានសូរដើមឆ្នតោះកូនមិនលើសំឡេងជាមួយអ្នកគ្រូឆ្ន OK អរគុណតោះកូនមិនលើសំឡេងរួមគ្នាមើលឆ្នឆ្ន OK អរគុណច្រើនចឹងឆ្នាំងមានសូរដើមឆ្នអញ្ចឹងម៉ាច់ម៉ាញ់កូនបានលឺសំឡេងកូនបានបន្លឺសំឡេងជាមួយអ្នកគ្រូបណ្ដោះប៉ុន្តែក៏អត់បានឃើញរូបរាងវាទៅស្អីមិនទេទៅថាឆ្កតសេមិន តបានឃើញទេមែនអត់ឥឡូវកូននឹងរងចាំមើលទាំងអស់គ្នាថាសនីមួយនីមួយព្យញ្ជនៈនីមួយនីមួយមានរូបរាងបែបណាខ្លះតោះចាប់តាមទាំងអស់គ្នា បាទមិញមិញនេះកូនកូនបានឃើញរូបភាពឆ្កែទេកូនបាទអញ្ចឹងអឺឆ្កែដែលកូនបានឃើញមិញនេះអឺសូសៀងដែរគឺឆ្កអញ្ចឹងកូនបានឮតែសំឡេងទេកូនអត់បានឮអត់បានតបានឃើញសំឡេងថាបែបម៉េចទេអញ្ចឹងឥឡូវកូនកូនមើលសំឡេងអញ្ចឹងលោកគ្រូអានសំឡេងឆ្កដែលកូនកូនបានឮមិញឲ្យកូនកូនស្ដាប់ឆ្ក បាទបងប្អូនអានតាមគ្រូឆ្កបងប្អូនអានតាមគ្រូម្ដងទៀតឆ្កបងប្អូនអានទាំងអស់គ្នាមើល ឆ្ក ម្ដងទៀតមើល ឆ្ក បាទអរគុណបងប្អូនបកែតោះអឺមួយទៀតអឺបងប្អូនបានឃើញរូបឆ្នាំងអញ្ចឹងឆ្នាំងសូត្រដើមអីគេកូនកូន ឆ្ក បាទឆ្នោបងប្អូនបានតែលឺសំឡេងទេបងប្អូនអត់បានឃើញអក្សរហ្នឹងបែបម៉េចទេអញ្ចឹងឲ្យគ្រូអឺជួយឲ្យអឺសរសេរឲ្យបងប្អូនមើលសូដាមកវាគឺគឺឆ្នោបាទអញ្ចឹងសូដាមកវាគឺឆ្នោអញ្ចឹងបងប្អូនបានលឺតែសំឡេងទេបងប្អូនអត់បានអឺឃើញនៅអក្សរទេអញ្ចឹងលោកគ្រូបានសរសេរអក្សរនេះឲ្យកូនកូនបានឃើញអីអញ្ចឹងបងប្អូនបានអឺលោកគ្រូនឹងអានឲ្យកូនកូនស្ដាប់ ឆ្នោអញ្ចឹងអឺបងប្អូនអានតាមលោកគ្រូទាំងអស់គ្នាឆ្នោបាទបងប្អូនអានម្ដងទៀតឆ្នោបងប្អូនអានទាំងអស់គ្នាមើល ឆ្ក បាទឆ្នោបាទបងប្អូនកែមែនអឺមួយទៀតមិញអឺបងប្អូនមិនបានឃើញត្រីឆ្ដោណា បាទត្រីឆ្ដោហ្នឹងបងប្អូនបានលើសលេងត្រីឆ្ដោហើយបងប្អូនបានឃើញរូបទៀតក៏ប៉ុន្តែបងប្អូនអត់បានអត់តាមបានឃើញអក្សរហ្នឹងអឺទៅសេថាម៉េចទេអញ្ចឹងអឺអឺត្រីឆ្ដោហ្នឹងអក្សរដើមមកវាអីគេកូនកូន ឆ្ក បាទឆ្ដោអញ្ចឹងគ្រូសេជីត្រីឆ្ដោត្រីឆ្ដោសូដើមឆ្ដោអញ្ចឹងគ្រូអានលេខ1ឆ្ដោឆ្ដោសូមបងប្អូនអានតាមគ្រូទាំងអស់គ្នាឆ្ដោ បាទម្ដងទៀតបងប្អូន ឆ្ក បងប្អូនអានទាំងអស់គ្នាមើល ឆ្ក បាទតែមែនកូនបាទអឺមួយទៀតអឺនេះកូនកូនឆ្ងល់ឆជើងងឆ្ងល់បងប្អូនអានតាមគូទាំងអស់គ្នាឆជើងងឆ្ងល់ តោះបងប្អូនអានទាំងអស់គ្នាមើលបងប្អូនអានទាំងអស់គ្នាមើលបាទអញ្ចឹងថ្ងៃនេះអឺគ្នាយើងរៀនអំពីផ្ញើជើងអញ្ចឹងផ្ញើជើងមានអីគេខ្លះហើយហ្នឹងបាទមានឆបាទជើងកឆជើងណឆ ជើងតសំដុនេះបាទជើងពណ៌ highlight ដើម្បីឲ្យគ្នាយើងស្រួលចំណាំឆជើងចំណោ ឥឡូវកូនមកមើលទាំងអស់គ្នាអញ្ចឹងនេះឆជើងអីគេកូនជើងឆជើងកជើងកអញ្ចឹងយើងផ្សំជាមួយនឹងស័កឯឆជើងកដាក់ស័កឯកូនអានថាឆ្កែអញ្ចឹងកូនអានទាំងអស់គ្នាជាមួយអ្នកគ្រូឆជើងកឆ្កឯឆ្កែចាមកឥឡូវកូនអានទាំងអស់គ្នាមកកូនឆជើងក កអែ ឆ្កែ ចាឥឡូវយើងមើលមួយទៀតនេះគឺឆដាក់ជើងអីគេកូនជើង ជើងងើ ជើងងើអញ្ចឹងនេះឆជើងងើឆ្ងឆ្ងអាកូនអានថាឆ្ងាអូខេមកឥឡូវអានទាំងអស់គ្នាជាមួយអ្នកគ្រូឆជើងងើឆ្ងឆ្ងអាឆ្ងាចា មើលពាក្យនេះគឺអានថាឆ្កែឆ្កួត OK ពាក្យនេះអានថាឆ្កែឆ្កួតចុះពាក្យនេះអានថាម៉េចកូនអានទាំងអស់គ្នាមួយអ្នកគ្រូមើលពាក្យនេះអានថាឆ្នេរខ្សាច់ចាល្អណាស់ឆ្នេរខ្សាច់ឥឡូវកូនទាំងអស់គ្នាអានពាក្យនេះមើលពាក្យនេះអានថាម៉េចកូន ឈើឆ្កាង OK ឈើឆ្កាងល្អណាស់អញ្ចឹងឥឡូវកូនមកអានពាក្យនៅលើនេះទាំងអស់គ្នា OK មកអានពាក្យទាំងអស់គ្នាជាមួយអ្នកគ្រូឆ្កែឆ្កួតឆ្កែឆ្កួតឆ្នេរខ្សាច់ឈើឆ្កាងមកអានទាំងអស់គ្នាជាមួយអ្នកគ្រូកូនមក ឆ្កែឆ្កួតឆ្នេរខ្សាច់ឈើឆ្កាង តើអានទាំងអស់គ្នាមកកូន ឆ្កែឆ្កួតឆ្នេរខ្សាច់ឈើឆ្កាង មកអានឲ្យលឺលឺទាំងអស់គ្នាកូនបន្តទៀត ឆ្កែឆ្កួតឆ្នេរខ្សាច់ឈើឆ្កាង OK ល្អណាស់ តោះអញ្ចឹងកូនកូនទាំងអស់គ្នាបន្ទាប់ពីកូនបានអានពាក្យរួចហើយអ្នកគ្រូនឹងមកបង្ហាញពីន័យរបស់ពាក្យមួយចំនួនដើម្បីឲ្យកូនបានយល់ន័យរបស់ពាក្យនិងអាចប្រើប្រាស់ពាក្យទាំងនោះបានត្រឹមត្រូវតោះអញ្ចឹងពាក្យទី1ដែលគ្រូមានពាក្យចាពាក្យនេះយើងអានថាឆ្នើវម្ដងទៀតកូនឆ្នើវ ចាអញ្ចឹងបងទាំងអស់គ្នាធ្លាប់ឮពាក្យឆ្នើវមកកូនធ្លាប់តាអញ្ចឹងឆ្នើវមានន័យថាដែលលើសដាច់គេម្ដងទៀតកូនឆ្នើវមានន័យថាដែលលើសដាច់គេអញ្ចឹងអ្នកគ្រូមានល្បះមួយដើម្បីឲ្យកូនចូលរួមស្ដាប់ជាមួយអ្នកគ្រូតើកូនឮពាក្យឆ្នើវដែរឬទេតោះតណាជាសិស្សឆ្នើមប្រចាំថ្នាក់ម្ដងទៀតកូនតណាជាសិស្សឆ្នើមប្រចាំថ្នាក់ ចឹងកូនទាំងអស់គ្នាកូនលើកពាក្យឆ្នើមអត់លើចាចឹងកូនក៏លើកពាក្យឆ្នើមម្ដងទៀតតោះឆ្នើម ឆ្នើម ម្ដងទៀតកូន ឆ្នើម ឥឡូវនេះយើងនឹងមកបង្កើតល្បះមួយជាមួយគ្នាដោយអ្នកគ្រូជាអ្នកផ្ដើមល្បះហើយកូនទាំងអស់គ្នាចាំបំពេញពាក្យឆ្នើមនៅពេលដែលអ្នកគ្រូបង្ហាញសំឡេងតោះនេះកូនតោះចឹងយើងចាប់ផ្ដើមខ្ញុំជាសិស្ស ឆ្នើម ប្រចាំសាលាតោះម្ដងទៀតកូនខ្ញុំជាសិស្ស ឆ្នើម ប្រចាំសាលាចឹងកូនមកអានរបស់ពេញលេញជាមួយអ្នកគ្រូទាំងអស់គ្នាខ្ញុំជាសិស្សឆ្នើមប្រចាំសាលាតាមល្អមែនតើចឹងកូនអានពីឆ្នើមទាំងអស់គ្នា ឆ្នើម ម្ដងទៀតកូន ឆ្នើម តោះអញ្ចឹងកូនទាំងអស់គ្នាបង្កើតរបស់ដោយខ្លួនឯងដែលនៅក្នុងរបស់ហ្នឹងគឺកូនត្រូវប្រើពាក្យឆ្នើមរបស់គឺរបស់ដែលមានន័យពេញលេញតោះនេះកូន តោះអញ្ចឹងនេះគឺទុកពេលឲ្យកូន3នាទីដើម្បីបង្កើតរបស់តោះបងមែនតើកូនបង្កើតរបស់រួចហើយអញ្ចឹងអ្នកគ្រូនៅសល់ពាក្យមួយទៀតសម្រាប់បង្ហាញកូនទាំងអស់គ្នាកូនចង់មើលទាំងអស់គ្នាណាតោះកូនឃើញពាក្យដែលគ្រូសរសេរនៅលើក្តារពាក្យកូនពាក្យនេះយើងអានថាឆ្នេរម្ដងទៀតកូនឆ្នេរ ឆ្នេរមានន័យថាមាត់សមុទ្រមាត់បឹងកន្លែងដែលមានភ្នោខ្សាច់ម្ដងទៀតកូនឆ្នេរមានន័យថាមាត់សមុទ្រមាត់បឹងកន្លែងដែលមានភ្នោខ្សាច់ចឹងកូនទាំងអស់គ្នាចូលរួមស្ដាប់ល្បះដែលអ្នកគ្រូអានឲ្យកូនស្ដាប់ទាំងអស់គ្នាហើយចាំសង្កេតមើលថាតើនៅក្នុងល្បះហ្នឹងមានពាក្យឆ្នេរដែរឬអត់តោះនេះកូនតោះ គ្រួសារខ្ញុំទៅលេងឆ្នេរសមុទ្រម្ដងទៀតកូនគ្រួសារខ្ញុំទៅលេងឆ្នេរសមុទ្រចាំបងទាំងអស់គ្នាលើពាក្យឆ្នេរនៅក្នុងល្បះនឹងអត់កូន អឺ តោះចឹងយើងមកអានល្បះពេញលេញជាមួយគ្នាគ្រួសារខ្ញុំទៅលេងឆ្នេរសមុទ្រចឹងកូនអានពាក្យឆ្នេរម្ដងទៀត ឆ្នេរ ម្ដងទៀតកូន ឆ្នេរ តោះឥឡូវនេះយើងមកបង្កើតល្បះមួយជាមួយគ្នាដែលអ្នកគ្រូជាអ្នកដើមល្បះហើយកូនទាំងអស់គ្នាចាំបំពេញពាក្យឆ្នេរចូលតោះលេកូនតោះ ទៅលេងសមុទ្រម្ដងទៀតកូនសុខាទៅលេង ឆ្នេរ សមុទ្រតោះឥឡូវខ្ញុំអានរបស់ពេញលេញទាំងអស់គ្នាកូនសុខាទៅលេងឆ្នេរសមុទ្រល្អមែនតើអញ្ចឹងកូនអានពាក្យឆ្នេរម្ដងទៀតកូន ឆ្នេរ ម្ដងទៀត ឆ្នេរ តោះចឹងឥឡូវកូនបង្កើតល្បះដោយខ្លួនឯងដោយប្រើពាក្យឆ្នេរនេះគ្រូទៅពេលឲ្យកូនគិតបន្តិចសិនមុនណា អញ្ចឹងមិញកូនប្រុសទាំងអស់គ្នាបានស្គាល់ន័យនៃពាក្យឆ្នើមនិងឆ្នេរសមុទ្រវិញហើយអញ្ចឹងយើងចូលដល់រូបភាពវិញម្ដងតើទាំងអស់គ្នាអូនមើលរូបភាពនេះអូនឃើញមានរូបអីគេដែរ រូបឆាគ្រូ ឆាអញ្ចឹងឆាគេដែរកូន ឆាខ្ញី ចាឆាខ្ញីសាច់មាន់អញ្ចឹងឥឡូវអ្នកគ្រូមានល្បះមួយសម្រាប់ឲ្យយើងមើលតើរបស់ទាំងអស់នេះមានពាក្យអ្វីខ្លះដែរកូន មានពាក្យឆាខ្ញីសាច់មាន់ ឆ្ងាញ់ណាស់ ឆ្ងាញ់ ចា ណាស់ អញ្ចឹងក្នុងរបស់នេះមានពាក្យឆាខ្ញីសាច់មាន់ឆ្ងាញ់ណាស់អញ្ចឹងអ្នកគ្រូក៏បាយពាក្យឲ្យឆាខ្ញីសាច់មាន់ឆ្ងាញ់ណាស់តើអត់អញ្ចឹងឥឡូវអ្នកគ្រូអានឲ្យយើងស្ដាប់ឆាខ្ញីសាច់មាន់ឆ្ងាញ់ណាស់ម្ដងទៀតឆាខ្ញីសាច់មាន់ឆ្ងាញ់ណាស់តើអញ្ចឹងកូនកូនទាំងអស់គ្នាអានជាមួយអ្នកគ្រូឆាខ្ញីសាច់មាន់ឆ្ងាញ់ណាស់តើអញ្ចឹងកូនកូនអានទាំងអស់គ្នា ឆា ឆាខ្ញីសាច់មាន់ឆ្ងាញ់ណាស់ ចឹងទាំងអស់គ្នាអូនមើលក្នុងសភៅបងប្អូនទៅនៅមានល្បះមួយទៀតអញ្ចឹងនៅក្នុងល្បះនោះទាំងអស់គ្នាវឹកហាត់ជាដៃគូម្នាក់ជាអ្នកចង្អុលម្នាក់ទៀតជាអ្នកអានបន្ទាប់ពីអូនវឹកហាត់ដៃគូអូនវិញហើយយើងផ្លាស់ប្ដូរគ្នាម្ដងម្នាក់តន់ឬអត់ តអ្នកគ្រូ ឥឡូវនេះអ្នកគ្រូនឹងនាំកូនកូនមកសិក្សាអំពីការអានអត្ថបទអត្ថបទខ្លីអញ្ចឹងមុននឹងអ្នកគ្រូអើយអានអត្ថបទខ្លីឲ្យកូនស្ដាប់ហើយនឹងកូនអើយកូនចូលរួមអានអ្នកគ្រូមានរូបភាពមួយដើម្បីឲ្យកូនមើលអញ្ចឹងកូនសាកមើលរូបភាពនៅក្នុងដៃអ្នកគ្រូមកមានឃើញរូបភាពអីខ្លះណា សិស្សសានិងសិស្ស ពីសមុទ្រនិងគ្រូ ឃើញសមុទ្រហើយនឹងទៅខាងនោះ បាទ តើចឹងអ្នកគ្រូនឹងប្រាប់ចំណងជើងវេរៀន ចំណងជើងមេរៀនគេនិយាយអំពីសិស្សឆ្នើមទៅលេងឆ្នេរឆ្នេរខ្សាច់ឥឡូវកូនបានស្គាល់ចំណងជើងអត្ថបទនេះហើយសិស្សឆ្នើមទៅលេងឆ្នេរឆ្នេរខ្សាច់អញ្ចឹងអ្នកគ្រូចង់ឲ្យកូនរួមទាយថាសាច់រឿងហ្នឹងមានន័យដូចម្ដេចអញ្ចឹងអ្នកគ្រូក៏អត់បានដឹងដូចដូចគ្នាអញ្ចឹងអ្នកគ្រូនឹងអានឲ្យពួកកូនកូនស្ដាប់អញ្ចឹងកូនចូលរួមស្ដាប់ដោយយកចិត្តទុកដាក់ មើលអ្នកគ្រូអានទាំងអស់គ្នាមកច្រើបជាសិស្សឆ្នើមប្រចាំឆ្នាំគ្រូនាំច្រើបទៅលេងឆ្នេរខ្សាច់ឆ្ងាយឆ្ងាយគ្រូថាឆាខ្ញីសាច់មាន់នៅឆ្នេរឆ្ងាញ់ច្រើបថាត្រីឆ្ដោអាំងនៅឆ្នេរឆ្ងាញ់ដែរ ឆ្កែឆ្កឹះ មកនេះគ្រូទុកទៅឲ្យ5នាទីអានចប់នៅកូនចឹងអ្នកគ្រូនឹងប្រាប់អំពីការទូទាយរបស់ប្អូនថាត្រឹមត្រូវឬឬអត់ចឹងមុននឹងអានអត្ថបទអ្នកគ្រូឲ្យទូទាយសាច់រឿងចឹងបងទូទាយថាម៉េចទូទាយថាសិស្សនៅលើឆ្នេរឆ្នេរសាក់ឆ្នេរសាច់ចឹងចម្លើយនឹងត្រឹមត្រូវចឹងអ្នកគ្រូផ្ទះដៃអស្ចារ្យឲ្យកូនកូន1 2 3អស្ចារ្យចឹងអ្នកគ្រូនឹងមានសំណួរ4សម្រាប់សួរពួកយើងចឹងចូលរួមស្ដាប់ហើយចាំចាំឆ្លើយទី1តើគ្រូនាំច្រឹកទៅលេងនៅឯណាគ្រូទៅបីឲ្យកាត់ទៅលេងនៅណាកូន ហើយអ្នកគ្រូគ្រូនាំច្រឹកទៅលេងឆ្នេរខ្សាច់ ចាល្អណាស់ចឹងគ្រូនាំច្រឹកទៅលេងនៅឯឆ្នេរឆ្នេរខ្សាច់សំណួរទី2តើគ្រូនាំច្រឹកញ៉ាំអ្វីខ្លះពេលតែគ្រូទៅបីឲ្យកាត់ចាឆ្លើយមកកូន គ្រូញ៉ាំខ្ចីច្រឹកញ៉ាំត្រីឆ្ដោអាំង ចាត្រឹមត្រូវគ្រូអ្នកគ្រូញ៉ាំឆាខ្ញីសាច់មាន់ចំណែកឯច្រឹកញ៉ាំអីកូនញ៉ាំត្រី ឆ្ដោអា ដ ង អាំងសំណួរទី3ហេតុអ្វីបានជាច្រឹកคล้ายទៅជាទៅទៅឆ្នើមគ្រូទុកពេលឲ្យគិតមួយនាទីមិនបានទៅខ្លាយទៅជាឆ្នើមកូនចាត្រឹមត្រូវបានជាច្រឹកខ្លាយទៅជាទៅឆ្នើមដោយសារតែគាត់ខិតខំប្រឹងប្រែងរៀនរៀនសូត្រស្ដាប់បង្គាប់លោកគ្រូអ្នកគ្រូនិងស្ដាប់បង្គាប់ឪពុកម្ដាយចុះដល់សំណួរទី4តើកូនត្រូវធ្វើដូចម្ដេចទៅខ្លាយខ្លួនទៅជាកូនល្អសិស្សល្អនិងមិត្តល្អ ខ្ញុំស្កប់ទៅនេះ អាតន់សំណួរកូនតើបានអត់បាទសំណួរទី4តើកូនត្រូវធ្វើដូចម្ដេចទៅខ្លាយខ្លួនទៅជាកូនល្អសិស្សល្អនិងមិត្តមិនល្អអ្នកគ្រូទុកពេលឲ្យគិត1នាទីមិនកូន ដើម្បីក្លាយជាកូនល្អយើងត្រូវស្ដាប់បង្គាប់ឪពុកម្ដាយជួយធ្វើកិច្ចការងារឪពុកម្ដាយហើយដើម្បីក្លាយជាសិស្សល្អយើងត្រូវខិតខំរៀនសូត្រធ្វើកិច្ចការផ្ទះហើយដើម្បីធ្វើជាមិត្តល្អយើងត្រូវចេះស្រឡាញ់មិត្តភ័ក្តិឬក៏មិត្តរួមថ្នាក់ ចាត្រឹមត្រូវណាស់កូនកែមែនអញ្ចឹងដើម្បីខ្លាចខ្លួនទៅជាសិស្សល្អត្រូវធ្វើម៉េចមករៀនត្រូវស្ដាប់បង្គាប់គ្រូបង្រៀនហើយត្រូវយកចិត្តទុកដាក់រៀនរៀនសូត្រហើយដើម្បីខ្លាចទៅជាកូនល្អនៅផ្ទះត្រូវចេះជួយធ្វើការងារផ្ទះឪពុកម្ដាយនិងស្ដាប់បង្គាប់ឪពុកម្ដាយហើយដើម្បីខ្លាចទៅជាមិត្តល្អត្រូវចេះជួយទុកសិរៈមិត្តភ័ក្តិយកអាសាគ្នាទៅវិញទៅមក បាទអញ្ចឹងកូនកូនទាំងគ្នាបានអានរបស់ខ្លីរួចហើយឥឡូវនេះយើងនឹងចូលដល់ការសរសេរពាក្យនិងឃ្លាវិញវិញម្ដងបាទឥឡូវសូមកូនកូនទាំងគ្នាត្រៀមក្តារឈ្នួនរួចដល់ណាកូនបាទរួចដល់ហើយល្អណាស់បាទបាទអញ្ចឹងពាក្យទី1កូនចាប់ផ្ដើមគឺឆ្នេរខ្សាច់បាទខ្ញុំសេហើយណាកូនសេហើយយើងកាត់ណាបាទឲ្យមិត្តភក្តិយើងរៀនសរសេរណាកុំមើលគ្នាកូនអត់មើលគ្នាទេបាទឆ្នេរខ្សាច់បាទធ្វើម្ដងទៀតឆ្នេរខ្សាច់តោះឥឡូវយើងសរសេរទាំងអស់គ្នាឆ្នេរខ្សាច់ខ្ញុំសរសេរឆជានដាក់ស្រៈអេនិងរខជានសស្រៈអានិងចបនបន្តបាទអានថាឆ្នេរខ្សាច់បាទឥឡូវយើងអានដល់គ្នាមើលកូន ឆ្នេរខ្សាច់ បាទតោះតាមម្ដងទៀតអ្នកគ្នាឆ្នេរ ឆ្នេរខ្សាច់ បាទឥឡូវកូនអានម្ដងជួយអត់ជូន ឆ្នេរខ្សាច់ បាទអរគុណច្រើនណាសេបានបើគ្នាមានកូនដាក់ភ្លេចបន្តអត់ អត់ បាទបាទឥឡូវចូលដល់ពាក្យបន្ទាប់ទៀតបាទពាក្យបន្ទាប់ចាំត្រៀមរឿងអីកូនបាទឆ្កែឆ្កួតតោះគ្រូអាន3ដងឆ្កែឆ្កួតបាទម្ដងទៀតឆ្កែឆ្កួតបាទរួចរាល់ហើយណាកូនបាទហើយកូនដាក់ដាក់ក្រោមបាទតោះឥឡូវយើងសរសេរទាំងអស់គ្នាឆ្កែឆ្កួតខ្ញុំសរសេរបាទខជើងកដាក់ស្រៈអែខជើងកដាក់ស្រៈអ៊ូនិងតអានថាឆ្កែឆ្កួតតែសិនតាមលោកគ្រូអានឆ្កែឆ្កួតបាទបាទម្ដងទៀតឆ្កែឆ្កួតតោះឥឡូវកូនអានទាំងអស់គ្នាជាមួយលោកគ្រូ ឆ្កែឆ្កួត បាទដល់គ្រូឆ្អល់កូនអានម្ដង ឆ្កែឆ្កួត បាទល្អណាស់អរគុណចុះដល់ពាក្យមួយទៀតកូនត្រៀមបាទលោកពាក្យនេះចេញអូខេឆ្កាបាទគ្រូអាន3ដងឆ្កាបាទខាងក្រោយឆ្កាអេរួចរាល់ហើយកូនបាទរៀបរាល់អញ្ចឹងយើងពិនិត្យទាំងអស់គ្នាឆ្កាខ្ញុំអាចសរសេរឆបាទជើងកស្រៈអានិងរអានថាឆ្កាបាទវាអានរទៀតឆ្កាតោះឥឡូវយើងអានទៅណាលោកអ្នកគ្នា ឆ្កា បាទតោះឥឡូវលោកចូលឲ្យគាត់អាន ឆ្កា បាទត្រឹមត្រូវមានកូនណាភ្លេចរើអត់ ផ្លេច ផ្លេចណាផ្លេចកង្កែវឡើងវិញអូខេឆ្កាមានរើណាកូនណាតោះឥឡូវយើងចប់ពីនេះចូលដល់ចំណុចចុងក្រោយគឺការសរសេរប្រយោគវិញម្ដងសិទ្ធិយកកូនអាចសរសេរដាក់សៀវភៅរបស់កូនបានណាដោយធ្វើរៀងខ្លួនបាទយើងសរសេរប្រយោគគឺអានប្រយោគជូនកូនបាទធ្វើរៀងនៅបាទតោះឥឡូវចាប់ផ្ដើមស្ដាប់លោកគ្រូលោកគ្រូអានជូន3ដងដូចគ្នាទៅលេងឆ្នេរខ្សាច់ម្ដងទៀតទៅលេងឆ្នេរខ្សាច់បាទតែជំនាញកុំងាកទៅស្ដាប់គេកុំចេះទៅផ្ទះទៅលេងឆ្នេរខ្សាច់បាទអូខេល្អហើយជួបគ្នាដែរកូន ហើយ ហើយណាបាទឥឡូវយើងពិនិត្យប្រយោគទាំងតាមរបស់យើងទាំងអស់គ្នាតោះទៅលេងឆ្នេរខ្សាច់ណាព្រោះហើយមិញសូមសរសេរខាងលើចុះគួរបាទសូមជម្រាបខ្វៀកតិចណាកុំខ្វៀកតាមគ្រូសិនស្អាតស្អាតមកបាទអញ្ចឹងគ្រូអានជូនឃ្លារបស់យើងគឺទៅលេងឆ្នេរខ្សាច់បាទគ្រូអានម្ដងទៀតទៅលេងឆ្នេរខ្សាច់បាទគ្រូមាននេះដែរទៅភ្លេចអូនតោះឥឡូវយើងអានទៅគ្នាដល់គ្នា ទៅលេងឆ្នេរខ្សាច់ បាទសាក់ឃ្លាវិញសូមម្ដងទៀតមកតោះ ទៅលេងឆ្នេរខ្សាច់ តោះឥឡូវគ្រូឲ្យជូនកូនអានម្ដងចាប់ដើម ទៅលេងឆ្នេរខ្សាច់ បាទត្រឹមត្រូវល្អណាស់អញ្ចឹងអឺយើងចូលដល់ចំណុចបន្ទាប់លោកគ្រូក៏មានជាកិច្ចការផ្ទះឲ្យកូនធ្វើដើម្បីដឹងថាយើងចេះមេរៀនចំណុចណាគឺកូនត្រូវធ្វើកិច្ចការផ្ទះបាទទៅគេដាក់កង់ក្តៅបន្តិចណាឲ្យគេមើលបាទតោះអញ្ចឹងកូនឃើញកិច្ចការផ្ទះអស់គ្នាទេ ឃើញ ឃើញទេណាបាទអញ្ចឹងកិច្ចការផ្ទះគឺកូនសរសេរពាក្យទី1អាថ្មីកូនរៀនឲ្យថ្មីថ្មី ឆ្កែឆ្កួត បាទកូនសរសេរឆ្កែឆ្កួតនេះឲ្យគ្រូឲ្យបានពីរចប់ណាសរសេរទី1ឆ្កែឆ្កួតឆ្កែឆ្កួតទី2យើងរៀនឲ្យថ្មីថ្មីដែរអាថ្មី ឆ្នេរខ្សាច់ បាទអញ្ចឹងកូនសរសេរឆ្នេរខ្សាច់ឲ្យបានពីរដូច ដូចគ្នាដែរបាទតោះនេះកូន តន់ តោះតែមានចង្អុលទេណា ចា បាទអស់ចង្អុលហើយអញ្ចឹងមេរៀនជើងអឺដែលរៀនអំពីជនជាអ្នកញ៉ាយជើងបាទបានឈានមកដល់ទីបញ្ចប់បាទអញ្ចឹងជាទីបញ្ចប់សូមមេរៀនលោកគ្រូសូមជូនពរឲ្យកូនៗទាំងអស់គ្នារៀនកាន់តែពូកែបាទទៅផ្ទះវិញខិតខំប្រឹងប្រែងរៀនសូត្រនិងធ្វើជាកូនល្អសិស្សល្អមិត្តល្អនិងពលរដ្ឋល្អទាំងអស់គ្នាបាទអរគុណច្រើន។